អញ្ញាធរថៃនៅថ្ងៃពុធទី17ខែកុម្ភៈឆ្នាំ2021បានប្រកាសរកឃើញករណីឆ្លង COVID-19 សរុបចំនួន175អ្នកថ្មីទៀតដោយក្នុងនោះ168អ្នកជាករណីឆ្លងក្នុងស្រុកនិង7អ្នកទៀតជាករណីនាំចូលពីក្រៅប្រទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Bangkok Post បើតាមអញ្ញាធរគ្រប់គ្រងស្ថានភាព COVID-19 នៅក្នុងប្រទេសថៃក្នុងចំណោមករណីឆ្លងក្នុងស្រុកទាំង169ករណីនោះ114ត្រូវបានធ្វើតេស្តរកឃើញនៅក្នុងសហគមន៍រស់នៅរបស់ពួកគេផ្ទាល់និង54អ្នកទៀតនៅក្នុងមន្ទីរពេទ្យខេត្តផាទុំថានីស្ថិតនៅក្បែរទីក្រុងបាងកកជាតំបន់កើតមានករណីឆ្លងច្រើនជាងគេបំផុតនៅក្នុងប្រទេសដោយរ៉ាប់រងរហូតដល់ទៅ82ករណីខណៈខេត្តសមុទ្រសាខនមាន73ករណីកាលត្រឹមថ្ងៃពុធសប្តាហ៍នេះប្រទេសថៃមានករណីឆ្លង COVID-19 សរុបចំនួន 24,961 ករណីក្នុងនោះមានអ្នកស្លាប់ចំនួន82អ្នកនិងជាសះស្បើយឡើងវិញចំនួន23,697 អ្នកក្នុងចំណោមករណីឆ្លង COVID-19 ក្នុងប្រទេសថៃទាំង168ករណីថ្មីថ្មីនេះភាគច្រើនបំផុតគឺជាជនជាតិថៃនិងមីយ៉ាន់ម៉ាប៉ុន្តែក្នុងនោះក៏មានជនជាតិឡាវម្នាក់និងជនជាតិខ្មែរម្នាក់ផងដែរ